បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលមកទស្សនាកៅឲ្យនៅតម្រុយបែបវៀតណាមប្រចាំថ្ងៃរបស់ admin គឺសម្រាប់ថ្ងៃទី24មកខែថ្ងៃទី24ខែ2ឆ្នាំ2026ហើយពុកម៉ែបងប្អូនប្រិយមិត្តដែលបានទស្សនាវីដេអូនេះហើយបាទពុកម៉ែបងប្អូនសាមញ្ញមើលច្រើនមែនទែនបាទពុកម៉ែបងប្អូនដែលបានមើលហើយជួយចុច like ក៏ដូចជា subscribe បើកសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីឲ្យ admin មានកម្លាំងចិត្តបាទក្នុងការផុសនៅតម្រុយជាជូនដល់ពុកម៉ែបងប្អូនទាំងគ្នាយកទៅកំសាន្តលេងជារាល់ថ្ងៃអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាបាទគឺជាជូនដល់ពុកម៉ែបងប្អូនកំសាន្ត free free ទេបាទគឺពុំមានការយកថ្លៃទេបាទយកថ្លៃប្រាក់ពីពុកម៉ែបងប្អូនមករាយទេបាទតោះហើយតម្រុយយើងសាមញ្ញគឺហេងពុកម៉ែបងប្អូនទាំងគ្នាបាទហេងមិនពុកម៉ែបងប្អូនទៅមើលទាំងគ្នាបាទកុំឲ្យថា admin ចេះថាហេងប៉ុន្តែអត់ដាក់ឲ្យមើលបាទនេះ admin ណាអូ008បាទអូ008នឹងចូល89ចំបាត់ក្តារពោហោបាទ89ចំក្តារពោហោមកគ្រាប់ហើយចូលត្រឡប់87 78ទៀតប៉ុសបេអញ្ចឹងបាន2គ្រាប់89មកគ្រាប់និង78មកគ្រាប់ពុកម៉ែបងប្អូនយកទៅលេងសាមញ្ញគឺហេងបាទម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះបាទតោះឲ្យពុកម៉ែបងប្អូនមកក្រោយជួយចុច subscribe បើកនៅសារកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីទទួលបាននៅតម្រុយហេងហេងល្អល្អប្រចាំថ្ងៃពីខាង channel YouTube របស់ admin ណាបាទ admin ផុសទៅពុកម៉ែបងប្អូនគ្នាបាទណាតោះយើងទៅមើលពេលយប់វិញណាគឺពុកម៉ែបងប្អូនមើលច្រើនសាមញ្ញអរគុណគាត់ច្រើនមែនតើបាទសម្រាប់ការទស្សនាជាមួយ admin បាទហើយយប់ admin អ0អូ8បាទយើងចូល0នៅប៉ុស្តិ៍ A បាទហើយត្រេង05 09មក0វ៉ែនតាណាឆ្កុយអត់ចូលទេពុកម៉ែបងប្អូនចូលតែខ្ទង់ណាបាទតែក្របធំក្របធំក៏មិនចូលដែរបាទតែយើងមានតែប៉ុណ្ណឹងពុកម៉ែបងប្អូនគ្នាបាទពុកម៉ែបងប្អូនមកខាងក្រោយជួយចុច Subscribe ក៏ដូចជាបើកនៅសារកណ្ដឹងឲ្យ admin ម្នាក់10ម្នាក់20ផងបាទតែនិយាយលេងទេពុកម៉ែបងប្អូនគ្នាបាទ Subscribe អ្នកមួយម្នាក់មួយទេបាទពុកម៉ែបងប្អូនមកក្រោយហើយពុកម៉ែបងប្អូនចាស់ចាស់បាទជួយចុចមេដៃលើ admin ណាបាទតោះ view យើងពុកម៉ែបងប្អូនមើលដូចអត់ទៀងទៅពេលខ្លះក៏តិចពេលខ្លះក៏ច្រើនអត់ដឹងម៉េចពេលខ្លះមើលតិចពេលខ្លះមើលច្រើនអត់ដឹងតែយើងទៅមើលតម្រុយសម្រាប់ថ្ងៃនេះទាំងអស់គ្នាបាទតោះអុកតុង admin ណាអុកតុង8និងអុកតុង9ពុកម៉ែបងប្អូន OK បាទអុក2ខ្ទង់អុក8អុក9ហើយសម្រាប់ត្រេងខ្ទង់8 admin ឲ្យត្រេង86 88ហើយខ្ទង់9 admin ឲ្យ9គុតនិង99បាទពុកម៉ែបងប្អូនអាចលេងផ្សងសំណាងបានហើយក្របធំក្របធំ admin ឲ្យ768ហើយនឹង421គុណបាទអរគុណច្រើនសម្រាប់ការតាមដានវីដេអូជាមួយ admin ណាពុកម៉ែបងប្អូនគ្នាបាទជូនពរពុកម៉ែបងប្អូនសំណាងអដល់គ្នាហើយសូមកុំភ្លេច Subscribe បើកសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់ពីរផងបាទអរគុណច្រើនបាទជម្រាបលា bye bye ហេហេ។